ណាស់ទី9ខ្ញុំបាយខ្លួនទៅជក់ម៉ាឥឡូវខ្ញុំនេះបដូរមកខាងខាងសូរ៉ាខ្ញុំជក់តែកញ្ឆាជាមួយពូម៉ាក់នៅមុខសាលាមិនតែចូលរៀនទេព្រោះថាឥឡូវវាខុសគេតាំងខ្លួនជាแก๊งស្ទើធ្វើក្រពើតាំងពី